ចឹងតែគូគាត់ទៅស្លូគួយក្រមគួយក្រមកុំឲ្យទៅគួយធម្មឯងគួយក្រមបាក់សិនញ៉ាំតែបាក់តិចបានស្រើឃ្លៀងឡើងគឺខំហើយគឺខំបើគឺខំហ្នឹងអាអាអត់ប៉ះពុតទេអាអញ្ចឹងអាចុះរកចម្លែកមិនចាំ